សុស្ដីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់កម្មវិធីខ្ញុំចង់ដឹងដែលថ្ងៃនេះយើងនឹងជជែកនិងបញ្យល់ណែនាំជូនអ្នកទាំងអស់គ្នាអំពីមីក្រូហិរញ្ញវត្ថុនៅកម្ពុជាចាពិតណាស់ខ្ញុំឃើញមានការផ្សព្វផ្សាយជាច្រើនពាក់ព័ន្ធនឹងស្ថាប័នមីក្រូហិរញ្ញវត្ថុប៉ុន្តែខ្ញុំហាក់ដូចជាមិនយល់ច្បាស់ថាតើអ្វីទៅជាស្ថាប័នមីក្រូហិរញ្ញវត្ថុហើយវាដំណើរការយ៉ាងម៉េចទៅបាទមិនអីទេថ្ងៃនេះខ្ញុំបាននឹងធ្វើការបញ្យល់ជូនទៅដល់អ្នកទាំងអស់គ្នាមីក្រូហិរញ្ញវត្ថុគឺជាមធ្យោបាយមួយសម្រាប់ការអភិវឌ្ឍក្នុងគោលបំណងផ្ដល់នូវសេវាកម្មផ្នែកហិរញ្ញវត្ថុជូនទៅដល់ក្រុមគ្រួសារដែលមានប្រាក់ចំណូលទាបនិងសហគ្រាសខ្នាតតូចទស្សនវិស័យសំខាន់មួយរបស់មីក្រូហិរញ្ញវត្ថុគឺអនុទានខ្នាតតូចដែលវាមានន័យថាការផ្ដល់នូវប្រាក់កម្ចីខ្នាតតូចដែលអនុញ្ញាតឲ្យលោកអ្នកប្រើប្រាស់នូវប្រាក់កម្ចីជាមួយនឹងអត្រាការប្រាក់ទាបអូនេះពិតជារឿងល្អមែនបើអញ្ចឹងខ្ញុំអាចខ្ចីលុយនឹងអាចទិញម៉ូតូថ្មីមួយគ្រឿងបានហើយខ្ញុំទៅរកខ្ចីប្រាក់ដើម្បីទិញម៉ូតូមួយគ្រឿងសិនចាំមួយផ្លែតអ្នកមិនអាចខ្ចីលុយមកធ្វើដូចនេះបានទេការខ្ចីលុយគឺជារឿងធំណាស់អ្នកត្រូវគិតថាហេតុអ្វីបានជាអ្នកត្រូវការខ្ចីលុយឧទាហរណ៍ប្រសិនបើលោកអ្នកប្រើប្រាស់នូវប្រាក់កម្ចីដើម្បីបង្កើតនិងពង្រីកមុខរបររកស៊ីនោះវាជាការប្រសើរព្រោះថាលោកអ្នកអាចនឹងទទួលបាននូវចំណូលត្រឡប់មកវិញហើយលោកអ្នកអាចធ្វើការសងលុយត្រឡប់ទៅស្ថាប័ននោះនិងមានប្រាក់ដើម្បីសន្សំមួយចំនួនផងដែរអូដូចជាខ្ចីប្រាក់ដើម្បីបើកហាងបាយឬទិញរទេះដឹកអីវ៉ាន់តូចៗហ្នឹងមែនទេបាទពិតណាស់លោកអ្នកអាចបើកនៅហាងលក់គ្រឿងទេសឬមួយក៏ទិញរ៉ឺម៉កជាដើមវាពិតជាសំខាន់ខ្លាំងណាស់ដែលលោកអ្នកត្រូវការសិក្សាពីតម្រូវការចាំបាច់នៅក្នុងសហគមន៍របស់លោកអ្នកហើយបង្កើតនៅគម្រោងអាជីវកម្មខ្លីមួយដែលនៅក្នុងគម្រោងនោះដែលវាអាចសិក្សាអំពីហានិភ័យការចំណាយនិងលទ្ធភាពដែលលោកអ្នកអាចបង្កើតនូវប្រាក់សន្សំមួយចំនួនទាំងអស់នេះគឺជាវិធីសាស្ត្រមួយដែលអាចធ្វើឲ្យអ្នកប្រើប្រាស់នូវប្រាក់កម្ចីបានយ៉ាងត្រឹមត្រូវចាខ្ញុំគិតថានៅពេលនេះខ្ញុំអាចយល់ខ្លះៗទាក់ទងនឹងការខ្ចីប្រាក់នេះប៉ុន្តែខ្ញុំដូចជាឆ្ងល់មុនពេលខ្ចីប្រាក់និងមុនពេលចុះកិច្ចសន្យាខ្ចីប្រាក់តើខ្ញុំគួរធ្វើម៉េចដើម្បីដឹងថាវាជារឿងប្រសើរនេះជាសំណួរមួយដ៏ល្អនៅពេលដែលលោកអ្នកមានគម្រោងអាជីវកម្មមួយច្បាស់លាស់លោកអ្នកអាចធ្វើការប្រៀបធៀបទៅនឹងការផ្ដល់ជូនពិសេសនានាលោកអ្នកត្រូវធ្វើការអាននៅលក្ខខណ្ឌនៃការខ្ចីឧទាហរណ៍រយៈពេលនៃការខ្ចីការផាកពិន័យឬការប្រាក់ជាដើមអូប៉ុន្តែអ្វីទៅជាអត្រាការប្រាក់នោះអត្រាការប្រាក់គឺជាការចំណាយសម្រាប់ការប្រើប្រាស់ប្រាក់របស់បុគ្គលណាម្នាក់នៅពេលដែលលោកអ្នកប្រើប្រាស់នូវប្រាក់កម្ចីអ្នកត្រូវបង់ការប្រាក់អូអញ្ចឹងមានន័យថាខ្ញុំត្រូវចំណាយប្រាក់នៅពេលដែលខ្ញុំខ្ចីប្រាក់មែនទេបាទពិតមែនហើយអ្នកអាចចំណាយក្នុងការបង់ការប្រាក់ប៉ុន្មានវាអាស្រ័យទៅនឹងអត្រាការប្រាក់របស់អ្នកអត្រាការប្រាក់ខ្ពស់មានន័យថាអ្នកត្រូវចំណាយបន្ថែមទៀតសម្រាប់ចំនួនដូចគ្នានៃលុយដែលអ្នកបានខ្ចីកាលណាអត្រាការប្រាក់ទាបនោះវាកាន់តែប្រសើរអ្នកត្រូវប្រាកដថាអ្នកបានធ្វើការប្រៀបធៀបដូចគ្នាដែលវាជាភាពខុសគ្នាដ៏ធំមួយរវាងអត្រាការប្រាក់ប្រចាំខែនិងអត្រាការប្រាក់ប្រចាំឆ្នាំឧទាហរណ៍អត្រាការប្រាក់ប្រចាំខែ 1% 2% ឬ 3% វាមានន័យថាអត្រាការប្រាក់ប្រចាំឆ្នាំកើនទៅដល់ពី12ទៅ36%អ្នកត្រូវចាំថាប្រសិនបើអ្នកខ្ចីលុយចំនួនទឹកប្រាក់$500វាមានន័យថាអ្នកនឹងត្រូវបង់សងវិញនៅទឹកប្រាក់ចំនួន$500បូកបន្ថែមជាមួយនឹងការប្រាក់តាក់ទងទៅនឹងរយៈពេលនៃការខ្ចីប្រាក់សូមលោកអ្នកកុំខ្ចីប្រាក់ក្នុងរយៈពេលខ្លីពេកព្រោះថាលោកអ្នកអាចត្រូវការពេលវេលាដើម្បីស្វែងរកលុយដើម្បីសងត្រឡប់គេវិញផងដែរហើយលោកអ្នកក៏មិនត្រូវធ្វើការខ្ចីលុយដោយប្រើរយៈពេលវែងពេកដែរព្រោះថាលោកអ្នកអាចនឹងធ្វើការសងត្រឡប់កាន់ទៅគេវិញកាន់តែឆាប់កាន់តែល្អអូនៅក្នុងកងត្រានេះគេបានលើកឡើងការផាកពិន័យផ្សេងៗពាក់ព័ន្ធនឹងការខ្ចីប្រាក់ប៉ុន្តែវាមានន័យថាម៉េចវាមានន័យថាប្រសិនបើលោកអ្នកមានការយឺតយ៉ាវក្នុងការបង់សងប្រាក់ប្រចាំខែនោះលោកអ្នកនឹងត្រូវបង់ប្រាក់បន្ថែមមួយចំនួនដែលនេះគេហៅថាជាការផាកពិន័យលោកអ្នកត្រូវប្រុងប្រយ័ត្នថាការផាកពិន័យវាអាចមានចំនួនខ្ពស់ឧទាហរណ៍ដូចជាការផាកពិន័យប្រចាំថ្ងៃនិងការផាកពិន័យនិងការបង់សងជាភាគរយរបស់លោកអ្នកជាដើមលោកអ្នកអាចសាកសួរព័ត៌មានពីស្ថាប័នមីក្រូហិរញ្ញវត្ថុដទៃផ្សេងៗគ្នាលោកអ្នកត្រូវចាំថាការផ្ដល់ជូនព័ត៌មានជាលើកដំបូងមិនប្រកាសថាជាព័ត៌មានល្អនោះទេអញ្ចឹងប៉ុណ្ណឹងបានទេណាចាំនិយាយគ្នាពេលក្រោយទៀតណាគេខំមកអូមិត្តភក្តិខ្ញុំបានឲ្យយោបល់គាត់ទៅលើការប្រៀបធៀបពីអត្ថប្រយោជន៍ផ្សេងៗដែលស្ថាប័នមីក្រូហិរញ្ញវត្ថុបានផ្ដល់ឲ្យមុនពេលដែលគាត់សម្រេចចិត្តខ្ចីប្រាក់ពីស្ថាប័នមួយទៅសងស្ថាប័នមួយទៀតថាម៉េចមិត្តភក្តិអ្នកមិនអាចធ្វើនេះបានទេហេតុអីលោកអ្នកត្រូវចាំថាលោកអ្នកមិនគួរខ្ចីលុយពីស្ថាប័នមួយដើម្បីយកទៅសងស្ថាប័នមួយដទៃទៀតដែលអ្នកកំពុងជំពាក់នោះទេខ្ញុំបាទសូមធ្វើការបង្ហាញជូនលោកអ្នកសម័យថាអ្នកខ្ចីប្រាក់ពី
គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ A ចំនួនទឹកប្រាក់$100ក្នុងរយៈពេល12ខែដែលអត្រាការប្រាក់ប្រចាំខែស្មើនឹង 3% ដែលវាស្មើនឹង$36ក្នុងមួយឆ្នាំបូកបន្ថែមទៅលើទឹកប្រាក់ដែលអ្នកបានខ្ចីចំនួន$100ក្នុងទឹកប្រាក់ចំនួន$136ដែលអ្នកត្រូវបង់អ្នកបានបង់ត្រឹមតែ$46ដោយជាអកុសលអ្នកបានជួបការលំបាកមួយចំនួនហើយអ្នកមិនអាចធ្វើការទូទាត់សងប្រសិនបើអ្នកខ្ចីប្រាក់ជាលើកទី2ពីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ B ដើម្បីសងប្រាក់កម្ចីលើកដំបូងរបស់អ្នកពីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ A នោះអ្នកនឹងអាចប្រឈមទៅនឹងបញ្ហាមួយចំនួនដូចខាងក្រោមអ្នកខ្ចីប្រាក់ពីមីក្រូហិរញ្ញវត្ថុ B ដើម្បីសងនៅចំនួនទឹកប្រាក់$90ក្នុងរយៈពេល12ខែជាមួយនឹងការប្រាក់ 2% ក្នុងមួយខែប៉ុន្តែដោយសារការផាកពិន័យនិងអត្រាការប្រាក់របស់បំណុលដែលអ្នកបានជំពាក់មុននោះអ្នកនឹងត្រូវខ្ចីលុយពីមីក្រូហិរញ្ញវត្ថុ B លើសពីចំនួនដែលអ្នកនៅជំពាក់ស្ថាប័នមីក្រូហិរញ្ញវត្ថុ A ដូចនេះអាចនិយាយថាអ្នកនឹងត្រូវខ្ចីលុយចំនួនយ៉ាងតិច$150បូកបន្ថែមនឹងអត្រាការប្រាក់ធ្វើដូច្នេះមិនត្រឹមតែអ្នកមិនអាចទូទាត់បំណុលឲ្យដាច់ស្រេចនោះទេតែអ្នកនឹងមានបំណុលកាន់តែច្រើនឡើងដែលនឹងមិនអាចធ្វើការទូទាត់ត្រឡប់សងទៅគេវិញបាននេះហើយជាហេតុផលដែលអ្នកមិនគួរខ្ចីលុយពីស្ថាប័នមួយទៅសងស្ថាប័នមួយដទៃទៀតដែលអ្នកកំពុងជាប់ជំពាក់បំណុលចាខ្ញុំគិតថាខ្ញុំបានយល់ច្រើនថ្ងៃនេះខ្ញុំសូមធ្វើការសង្ខេបជាខ្លីទី1មុនពេលខ្ចីប្រាក់ខ្ញុំត្រូវប្រាកដថាខ្ញុំប្រើប្រាក់នោះដើម្បីបង្កើននូវសាជីវកម្មរបស់ខ្ញុំឬក៏កសាងអចលនវត្ថុផ្សេងៗជាដើមប៉ុន្តែខ្ញុំត្រូវប្រាកដថាខ្ញុំអាចមានលទ្ធភាពនៅក្នុងការសងត្រឡប់ទៅគេវិញទី2ខ្ញុំត្រូវធ្វើការប្រៀបធៀបលក្ខខណ្ឌមួយចំនួនដូចជាអត្រាការប្រាក់និងការផាកពិន័យជាដើមទី3ខ្ញុំគួរជ្រើសរើសយកស្ថាប័នមីក្រូហិរញ្ញវត្ថុមួយណាដែលផ្ដល់ដំបូន្មានឬក៏អនុសាសន៍ផ្សេងៗទៅលើគម្រោងការរបស់ខ្ញុំហើយចុងក្រោយខ្ញុំមិនគួរគប្បីខ្ចីប្រាក់ពីស្ថាប័នហិរញ្ញវត្ថុមួយទៅសងនឹងស្ថាប័នមីក្រូហិរញ្ញវត្ថុមួយទៀតនោះទេសូមចាំថាស្ថាប័នមីក្រូហិរញ្ញវត្ថុអាចជួយលោកអ្នកតាមអ្វីដែលគេចង់ជួយអ្នកហើយការដែលឲ្យប្រាក់ខ្ចីនេះគឺក្នុងន័យទទួលបានប្រាក់ចំណេញការខ្ចីប្រាក់គឺជាការតាំងចិត្តខ្ពស់និងត្រូវសងប្រាក់ទៅគេវិញផងដែរយើងសូមបញ្ចប់ត្រឹមនេះនៅថ្ងៃនេះអរគុណសម្រាប់លោកអ្នកក្នុងការតាមដានទស្សនាវីដេអូមួយនេះហើយអរគុណទៅដល់ម្ចាស់ឧបត្ថម្ភនៃកម្មវិធីខ្ញុំចង់ដឹងនៅក្នុងវីដេអូមួយនេះគឺ Credit Bureau Cambodia ប្រសិនបើលោកអ្នកចង់ចូលរួមឧបត្ថម្ភនៅក្នុងការផលិតកម្មវិធីវីដេអូខ្ញុំចង់ដឹងមួយនេះលោកអ្នកអាចធ្វើការតាក់ទងមកកាន់ពួកយើងប្រសិនបើលោកអ្នកចូលចិត្តវីដេអូមួយនេះសូមតាមដានបន្ថែមទៀតនៅលើបណ្ដាញសង្គម Facebook និងសូម Subscribe